បាទខ្ញុំបាទសូមគោរពជម្រាបសួរចំពោះប្រិយមិត្តពុកម៉ែបងប្អូនលោកជាលោកតាទាំងអស់ដែលតែងតែនិយមតាមដាននៅព័ត៌មាននិងចំណេះដឹងផ្សេងផ្សេងតាមបណ្ដាញសង្គម YouTube ទាំងអស់ជាទីគោរពរាប់អានបាទបាទថ្ងៃនេះដែរខ្ញុំបាទបានលើកយកនៅអត្ថបទមួយដែលមានចំណងជើងថាបើមិនជឿកុំប្រមាថក្មេងប្រុសដែលជាប់ផងនៅក្នុងចន្លោះថ្មមិនមែនជាឧបទ្ទវហេតុទេបាទតែគេជាប់នៅក្នុងនោះទាំងមិនដឹងខ្លួនទេដោយសារតែត្រូវចុចចុចបាទដោយសារតែអ្វីទៅបាទបានមានហេតុការណ៍ដ៏រន្ធត់មួយបានកើតឡើងខណៈពេលដែលប្រជាជនមានការឆោឡោមកភ្ញាក់ផ្អើលភ្លាមៗក្រោយពីពួកគេបានប្រទះឃើញក្មេងប្រុសម្នាក់ដែលបានដើរទៅឃ្វាលគោមកហើយបានធ្លាក់ចូលក្នុងចន្លោះថ្មបាទល្អាងបាទល្អាងខ្ចាំងបាទល្អាងខ្ចាំងមិនបាទគៀបជាប់ខ្លួនរើមិនរួចបាទស្រែករកគេរកអាញឲ្យជួយដែលហេតុការណ៍នេះបានកើតឡើងកាលពីថ្ងៃទី30ខែតុលាឆ្នាំ2018បាទស្ថិតនៅត្រង់ចំណុចល្អាងភ្នំខ្នងបាទល្អាងភ្នំខ្នងចំណុចភូមិអន្លង់ផេបាទឃុំត្រពាំងលវាស្រុកឧដុង្គខេត្តកំពង់ស្ពឺមកយោងតាមការឲ្យដឹងបាទពីខាងសមត្ថកិច្ចបានបញ្ជាក់ឲ្យដឹងថាក្មេងប្រុសរងគ្រោះដែលបានគៀបខ្លួនជាប់ទៅនឹងថ្មនោះមានឈ្មោះថាសុកឡាយភេទប្រុសអាយុ17ឆ្នាំមានទីលំនៅស្នាក់នៅបច្ចុប្បន្ននៅភូមិបាទអន្លង់ផេអន្លង់ផេឃុំពាំងលវាមកស្រុកឧដុង្គខេត្តកំពង់ស្ពឺក្បែរទីកន្លែងកើតហេតុនោះឯងបាទហើយនៅមុនពេលដែលកើតហេតុគឺក្មេងប្រុសនោះកំពុងតែដើរឃ្វាលគោបាទបាទតាមការឲ្យដឹងមកពីសំណាក់ប្រជាពលរដ្ឋបានឲ្យដឹងថាក្មេងប្រុសដែលជាប់ក្នុងរូងបាទក្នុងរូបភ្នំនោះក្នុងរូងភ្នំនោះគាត់និយាយខុសមាត់បាទដោយកាលពីយប់មិញគាត់បានទៅលេងនៅក្នុងវត្តបាទលុះម៉ោង12យប់គាត់ត្រឡប់មកផ្ទះវិញស្រាប់តែគាត់មិនដឹងខ្លួនថាយ៉ាងម៉េចបាទស្រាប់តែគាត់ដើរទៅដេកមកនៅក្នុងរូងថ្មហើយគាត់ក៏មិនដឹងថាគាត់ចូលគេងតាមរបៀបណាបាទនឹងពីពេលណានោះទេបាទប្រហែលជាម៉ោង11ថ្ងៃត្រង់បាទគាត់ព្យាយាមស្រែកហៅគេឲ្យជួយបាទស្រាប់តែពេលនោះមានក្មេងឃ្វាលគោដើរកាត់ក៏ប្រាប់ថាឲ្យក្មេងឃ្វាលគោនោះជួយផងបាទហើយក៏ភ្ញាក់ផ្អើលដល់ប្រជាពលរដ្ឋបាទមកមើលគ្រប់គ្នាបាទក្នុងនោះបាទម្នាក់នាំគ្នាឆ្ងល់មិនក៏ទៅជាប់ក្នុងរូងភ្នំបាទនឹងទៅវិញបាទក្មេងប្រុសនោះឆ្លើយថាគាត់មិនដឹងខ្លួនទេបាទថាគាត់ជាប់ក្នុងរូងភ្នំពីពេលណាឬក៏អ្នកណានាំមកបាទបាទទោះជាយ៉ាងណាក៏ដោយមកក្រោយពីមានការភ្ញាក់ផ្អើលភ្លាមៗប្រជាជនច្រើនអ្នកបាទរួមជាមួយនឹងសមត្ថកិច្ចក៏បានមកដល់កន្លែងកើតហេតុភ្លាមៗហើយថែមទាំងបានជួយបាទជួយគ្នាក្នុងការសង្គ្រោះក្មេងនោះចេញមកពីចន្លោះថ្មភ្នំនោះមកវិញបាទប្រតិបត្តិការនៃការសង្គ្រោះក្មេងនោះបាទពិតជាមានការលំបាកហើយត្រូវប្រើអស់រយៈពេលជាច្រើនម៉ោងបាទរហូតដល់រសៀលថ្ងៃដដែលបាទទើបអាចជួយសង្គ្រោះក្មេងប្រុសនោះចេញមកវិញបានដោយសុវត្ថិភាពបានបាទបាទគឺត្រូវប្រើពេលអស់ច្រើនម៉ោងបាទទម្រាំតែជួយគាត់បានមកវិញបាទគឺត្រូវរំកិលបាទកោះថ្មនឹងឲ្យកល់បាទកល់ដើម្បីកុំឲ្យវាមកវិញបាទបាទអរគុណចំពោះការតាមដានស្នាមរបស់ប្រិមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់បាទហើយក៏សូមមេត្តាជួយ like share បាទនិង subscribe ម្នាក់មួយផងដើម្បីទទួលបាននៅព័ត៌មានថ្មីៗនិងចំណេះដឹងថ្មីៗជាបន្តបន្ទាប់ជារៀងរាល់ថ្ងៃផងដែរបាទសូមអរគុណសូមជម្រាបលា